ក្នុងប្រវត្តិព្រះមហាសាវកទី28ព្រះនាមតរិយធៈទេជាព្រះមហាសាវកដែរអង្គទី28ស្ដាប់រឿងនឹងទៅដឹងរឿងនឹងទៅព្រោះទៅព្រោះទៅល្អទៅល្អទៅប្រវត្តិមហាសាវកជាការតស៊ូមួយរបស់ព្រះមហាសាវកទម្រាំបានត្រាស់ដឹងជាអរិយបុគ្គលជាន់ខ្ពស់ហើយបានទទួលការតែងតាំងអំពីសំណាក់ព្រះសម្មាសម្ពុទ្ធហើយសន្សំបារមីសិតតែមួយអសង្ខៃនឹង100,000កាប់ញាតិញោមច្រើនណាស់ញាតិញោមអើយមែនតិចទេហើយយើងឯនេះនឹងសំអីខ្លះទេរាល់ថ្ងៃហ្នឹងមានប្រាថ្នាអីដែរជួបពុទ្ធក្រៅក្រៅមានចង់ជួបអីទៀតទេញាតិញោមចង់ជាអីចង់ជាសាវកព្រះអង្គញោមណាតែបោះជាភិក្ខុណីអីទៅបងជាភិក្ខុណីសម្រាប់អរហន្តីអស់ទៅនៅត្រូវអីយាយច្រើនពេកមែនទេហ្នឹងហើយបើតាមិនសូវទេតាមួយមួយទេប៉ុន្តែបើយាយដូចច្រើនពេកចូលបោះសម័យព្រះសិយាមេត្រីញាតិញោមចូលបោះឲ្យស្ដាប់ធម៌បោះសម្រាប់ជាព្រះអរហន្តីអស់ទៅឈប់នៅទៀតប្របាកណាស់ណាញោមណោះទៅប្របាកណាស់ឥឡូវទ្រាំប្របាកសិនចុះទម្រាំសន្សំបុណ្យឲ្យអស់បុណ្យពីនឹងទៅទេវលោកអស់អាយុវិទេវលោកចុះមកល្មមដល់ព្រះសិយាមេត្រីចាប់ជាតិញាតិញោមហើយដល់ល្មមអាយុកាលព្រះសិយាមេត្រី80,000ឆ្នាំញាតិញោមញោមមែន70ដល់ឥឡូវនេះទេឥឡូវខ្លះចិត្តតិចតិចខ្លះចិត្តច្រើនកាន់តែចាស់ទៅកាន់តែចិត្តច្រើនឥឡូវនេះមិនមែន78 79ទេចិត្តច្រើនអញ្ចឹងយើងឯនេះតែប៉ុណ្ណឹងតែច្រើនណាស់ព្រះសិយាមេត្រី80,000ឆ្នាំបាន40,000ឆ្នាំទៅកន្លោះកំមទេតែទៅតែកន្លោះកំមទេតាល់តែបាន40,000ឆ្នាំទៀតបានស្លាប់ទេវទត្តណាស់ដល់ព្រះសិយាមេត្រីទេវទត្តមកពីនរកវិញណាញាតិញោមមកកើតតែទេវទត្តកើតជាកូនរបស់បរិជាទៀតមានសន្សំបុណ្យដែរតែញាតិញោមតើព្រះសិយាមេត្រីទេវទត្តឡើងពីនរកមកវិញបានចូលបួសក្នុងសំណាក់សាសនាពុទ្ធព្រះសិយាមេត្រីចូលបួសហើយកាលដែលមិនទាន់ចូលបួសអាយុ40,000ឆ្នាំដល់40,000ឆ្នាំកន្លោះបាត់កន្លោះចូលទៅបួសក្នុងសាសនាព្រះអង្គសិយាមេត្រី40,000ឆ្នាំទៀតបានសម្រេចព្រះអរហន្តដែរបានបុណ្យបានប្រសើរច្រើនណាស់គ្រាន់ថាឥឡូវនៅនរកឯណោះញាតិញោមហើយយើងដឹងអត់មិនទេយើងនេះដឹងចេញពីហ្នឹងទៅណាទៀតទេយើងហ្នឹងទៅណាញោមញោមមកជូជូទៅណាយើងហ្នឹងភូមិហ្នឹងភូមិតប៉ែទេភូមិតប៉ែតប៉ែណាស្មាតប៉ែតប៉ែណាបែនអត្រូវហ្នឹងញាតិញោមតែតប៉ែតប៉ែវាខុសអស់ហ្នឹងហើយអញ្ចឹងយើងទៅវិញដឹងទៅណាមែនទេញាតិញោមតែស្ដាប់រឿងហ្នឹងតិចណាញោមណាព្រះអរហន្តមួយអង្គព្រះនាមថារិយធៈជាអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានប្រាជ្ញាឆ្លៀសវៃក្នុងបរិភិនប្រកែណាស់ញាតិញោមក្នុងកាលដែលលោកបានយល់យកកំណើតកើតក្នុងទីម្ដាយរបស់លោកនៅនឹងក្រុងរាជគ្រឹះចុះពីទេវតាមកញាតិញោមមិនមកពីប្រែទេព្រះអរហន្តសិតចុះពីទេវតាមកចុះមកចាប់កំណើតនៅក្នុងទីមាតារបស់លោកតលពេល
ទ្រព្យសម្បត្តិមានធូធារកាលដែលលោកមានវ័យវឌ្ឍនាការចម្រើនឡើងមានប្រពន្ធមានភរិយានិងមានកូនមានអីសម័យកាលធម្មតាអញ្ចឹងប៉ុន្តែដល់ល្វីចាស់ជរាតោះចាស់មែនតើណាញាតិញោមក្នុងនៃព្រះអធិកថាធម្មបទត្រង់បណ្ឌិតវៈលោកបជាថាអ្នកផ្ទះបដិញគាត់ចេញនឹងគាត់កើតទៅណាចាស់ហើយលឿនណាឃើញរឿងនឹងលឿនណាកើតពីឥឡូវចាស់ផ្លែតឯងកាលមុនឮកើតឥឡូវចាស់ណាញាតិញោមមានប្រពន្ធមានកូនចាស់ឡើងមិនដឹងអ្ហ្មៃត្រូវគេបណ្ឌិញចេញពីផ្ទះតើបែបចាស់ចាស់គេមិនសឹងចូលចិត្តបានគេបដិញ្ញចេញណាញោមគិតទៅតារាធៈនឹងខំរកទទួលទានចិញ្ចឹមប្រពន្ធចិញ្ចឹមកូនបែរជាទីបញ្ចប់គេដេញចេញពីផ្ទះដូចមិនសឹងសមមែនទេញាតិញោមមិនបានចាស់ទៅគេដេញចេញអត់ញោមតើបែបចេះកាលពីនៅពេញកម្លាំងគេប្រើបានជួយមើកូនឲ្យមើបានជួយធ្វើនេះឲ្យធ្វើបានធ្វើអីអីឲ្យធ្វើបានតោះចាស់ទៅណាមួយសីក៏ធ្វើបង្កើតឲ្យល្អូច្រើនទៀតតើណាដូចម៉ាត់បតោច្រើនទៀតបដិញចោលត្មងទុកនៅក៏មិនចេញដកចេញក៏មិនខាតនឹងឧទាហរណ៍ទេណាញាតិញោមតារាធៈនឹងត្រូវគេដេញចេញពីផ្ទះញោមម៉ែគេទៅខំរស់ស៊ីដើម្បីកូនអស់ច្រើនហើយខំរកស៊ីដើម្បីប្រពន្ធដើម្បីកូនចិញ្ចឹមគេទីបំផុតគេដេញចេញពីផ្ទះដោយអយុត្តិធម៌ណាតែព្រះអរហន្តម្អងម្អងអង្គខ្លះចេញមកកំសត់ចឹងដែរហ្មងចេញពីផ្ទះទៅញាតិញោមចេញទៅកិត្តអោណោះកម្លាំងក៏វាចុះខ្សោយទៅរកស៊ីឈ្នួលនរណាក៏មិនកើធ្វើខ្ញុំគេក៏គេមិនយកច្នះច្នះញោមអីបើទៅរោងចក្រក៏គេអត់យកដែរណាញោមសុំទោសណាទៅសុភា80ដល់ធ្លាក់ដល់90នោះញោមម៉ែគេមិនយកទេណាញោមណោតារាធៈហ្នឹងថាទៅស៊ីឈ្នួលគេក៏គេមិនយកធ្វើខ្ញុំគេក៏គេមិនត្រូវការទៅណាទៅណោនឹកឃើញតើអោមានតវត្តវេលវ័នទេមានបាយស្រាប់ដែលពីប្រសង់ទៅវត្តហ្មងចេញពីផ្ទះគាត់ដើរសំដៅទៅវត្តវត្តវេលវ័នស្គាល់វេលវ័នទេតែវេលវ័នហ្នឹងវត្តស្រុកខ្មែរវេលវ័នទេតែបញ្ហាតពាំងខ្នាប៉ុន្តែស្រុកសម័យព្រះវេលវ័នប្រែមកតែព្រៃឫស្សីវត្តដែលព្រះបាទពំវសារីកសាងថ្វាយព្រះអង្គកាលនោះព្រះអង្គគង់នៅវេលវ័នរាធៈនេះលោកធ្វើដំណើរទៅកាន់វត្តវេលវ័នគិតថាសុខចិត្តនៅបម្រើប្រសង់ល្អជាងបើគេមិនឲ្យនៅផ្ទះហើយទៅដើរស៊ីឈ្នួលសុំទានគេដូចពេកហើយណាមួយបំរើគេអត់បានបនផងសុខចិត្តមកបំរើប្រសង់តាមកម្លាំងដែលខ្លួនអាចធ្វើបានបានបនបានកុសលហើយមានអាហារដែលលោកស្រាប់ណែវាស្រួលអញ្ចេះញាតិញោមហ្នឹងវាស្រួលអញ្ចឹងតាអត់ចាំបាច់រត់ទទួលទានអីទេមានស្រាប់ទៅដល់វត្តណែញោមឃើញប្រសង់លោកឆាន់ចង្ហាន់គិតខ្លួនឯងអោណោអាត្មាឯងបើសិនជាបានបួសក្នុងសាសនានឹងមិនដឹងល្អយ៉ាងម៉េចទេប្រសង់បានសាងបំនោះឲ្យល្អស្អាតពេលខ្លះបន់វាឲ្យផលចិត្តចាស់អញ្ចឹងឯងចិត្តស្លាប់អញ្ចឹងបានអ្នកឃើញចង់បួសហ្នឹងញោមកាលពីមុនបន់មិនទាន់ឲ្យផលដូចញោមទាំងអស់គ្នាហ្នឹងកាលនៅក្មេងតើណាបែបបន់មិនទាន់ឲ្យផលបានអត់ចង់ស្ដាប់ធម៌កាលនោះមែនទេញាតិញោមតើច្នះច្នះហ្នឹងឯងបានចង់ស្ដាប់ធម៌បន់ទៅមិនឲ្យផលហ្នឹងមែនទេ
មែនតើហើយអាត្មាបន់ឲ្យផលមកបែបបានបួសរាំងពីក្មេងទៅណាញោមណាអានឹងមានបន់មួយបែបមួយបែបម្នាក់ណាញាតិញោមគាត់បានបាយពីលោកពេលលោកឆាន់ហើយរៀបចំចង្ហាន់ហើយអីហើយទៅលាងចានលាងឆ្នាំងបោសសម្អាតបានចង្ហាន់ពីលោករាល់ថ្ងៃអញ្ចឹងថ្ងៃមួយសុំភិក្ខុសង្ឃបួសភិក្ខុសង្ឃបើសុំបួសអញ្ចឹងឲ្យបួសអត់ញោមមកណាញោមទាយមកលោកឲ្យបួសហ៎មិនដឹងនៅនឹងដែរចាស់ហើយណោះអញ្ចឹងចាំស្ដាប់សិនណាសភុសសេអញ្ចេះបើពេលដែលរាធៈព្រាមនឹងគាត់សំបុះភិក្ខុសង្ឃទាំងឡាយអត់ហ៊ានបំបុះទេភិក្ខុសង្ឃអង្គខ្លះជាវត្ថុជនប្រកាន់តែចាស់ហើយបុះខ្លាចទៅលោកមិនបំរើឯងឯងបំរើលោកវិញព្រោះក្នុងការសាងប្រភ្នោះអង្គណាចាស់ប្រសាទអ្នកខ្ចីប្រសាទបំរើមែនទេញាតិញោមហើយដល់ពេលសាងភ្នោះចៃដន្យគាត់មិនបំរើឯងឯងបំរើគាត់វិញអេដូចបន្ទុកចិត្តទេសំអង្គនេះក៏មិនឲ្យបួសអង្គនោះក៏មិនឲ្យបួសចេះនៅទ្រាំនឹងវត្តនឹងទៅចេះតបរិភពអាហារដែលពីលោកចឹងទៅរាល់ថ្ងៃរៀបចំចង្ហាន់បិណ្ឌបាតប្រគេនលោកឯងចឹងទៅតែកម្លាំងវាចុះខ្សោយមែនតើចាស់មែនតើថ្ងៃមួយព្រះសម្មាសម្ពុទ្ធស្វាល់ព្រះអង្គណាមានថាទេនេះមិញស្គាល់ព្រះអង្គគង់ហ្នឹងឃើញទេនឹងព្រះសម្មាសម្ពុទ្ធយើងហ្នឹងព្រះអង្គគង់ហ្នឹងឃើញអត់ណោះព្រះអង្គជាសាស្តានៃយើងហ្នឹងព្រះអង្គទ្រង់ប្រមាលមើលឧបនិស្ស័យសត្វពេលចិត្តភ្លឺព្រះអង្គប្រមាលមើលនៅសត្វលោកហ្នឹងឯងឃើញរាធៈព្រាមហ្នឹងត្រូវសម្រេចព្រះអរហន្តញាតិញោមនេះត្រូវសម្រេចព្រះអរហន្តតាព្រាមហ្នឹងអញ្ចឹងព្រះអង្គសង្ក្រមភាវនាពេលចិត្តភ្លឺហ្នឹងហើយព្រះអង្គលោកទ្រង់ពិចារណាឃើញវិលាលងាចឡើងព្រះអង្គនិមន្តដល់ខ្លួនព្រះអង្គឯងទៅកាន់សំណាក់រាធៈព្រាមនៅក្នុងវត្តហ្នឹងដែរមិនដឹងនៅកន្លែងណាមិនដឹងនៅកន្លែងដាំតែឬកន្លែងរោអស់ឬកន្លែងលាងចានញោមព្រោះអាត្មាអត់បានទៅមើលកាលហ្នឹងមិនដឹងតែនៅត្រង់ណាប៉ុណ្ណឹងនៅក្នុងវត្តព្រះអង្គយាងទៅឃើញព្រះអង្គហើយថ្វាយបង្គំព្រះអង្គសួរមនាលរាធៈយ៉ាងម៉េចទៅសរីរៈយន្តរបស់អ្នកបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គសរីរៈយន្តនេះគឺមិនអាចប្រព្រឹត្តទៅដោយកាលនៅពីក្មេងទេព្រះអង្គចាស់ហើយទ្រុឌទ្រោមក្រំគ្រាខ្សោយទៅជាធម្មតាហើយចាស់ញោមទាំងអស់គ្នាយ៉ាងម៉េចទៅបើព្រះសួរអញ្ចឹងឆ្លើយប្រាប់ព្រះថាម៉េចអេកណានេះមុំណាស់ដីគុណបើនិយាយពីរែកទឹកនោះមិនបាច់ទេពីនេះទៅដល់ព្រែកត្មាក់នោះមិនខ្ចីឈប់ទេព្រះសួរថាព្រះអញ្ចឹងនេះមើលតើអត់ទេចាស់អត់មានមកអួតគេបានទេណាញាតិញោមតើហើយញោមពាក់វ៉ែនតាពីរនាក់ក្បែរគ្នានឹងមុខដឹងយ៉ាងណាទេញោមម៉ែចាស់ហើយមែនទេញោមបើព្រះសួរប្រាប់ព្រះអញ្ចឹងមែនទេអោព្រះអង្គឯងចាស់ហើយស្រីរយយន់មិនដូចកាលនៅពីក្មេងទេណាមួយត្រុតត្រោមក្រំគ្រាណាមួយរឿងនេះរឿងនោះតែខ្ញុំព្រះអង្គចង់បួសសំព្រះអង្គញាតិញោមសំព្រះតាល់ពិបាកប៉ុណ្ណឹងប៉ុន្តែខ្ញុំព្រះអង្គប្រាថ្នាសូមសាងពភ្នោះក្នុងសំណាក់ព្រះអង្គជាសាស្តាព្រះសម្មាសម្ពុទ្ធលោកដឹងហេតុលោកប្រកាសហៅភិក្ខុទាំងឡាយជុំគ្នាពេលដែលភិក្ខុសង្ឃទាំងឡាយជុំគ្នាហើយព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយតើភិក្ខុអង្គណាអាចស្ម័គ្រចិត្តទទួលយករាធៈព្រាមនេះទៅបំបួសដែលធ្វើជាសទ្ធិវិហារករបស់អ្នកនោះ
កាលនោះអត់មានអ្នកហ៊ានទទួលយកទេញាតិញោមព្រោះចាស់ហើយមិនដឹងយកធ្វើអីណាញោមក៏ទៅចាស់នៅយ៉ាប់មែនណាញោមណោះអត់មានអ្នកយកញាតិញោមកាលនោះមានព្រះសាដៃបុតធ្លាប់លឺឈ្មោះហ៎មែនសួរដល់ធ្លាប់ស្គាល់ទេធ្លាប់ឮឈ្មោះអត់ណាបើឮធ្លាប់ឮបើថាស្គាល់នឹងកុំអាលថាស្គាល់ព្រោះអត់ដឹងដូចគ្នាណាញោមណាកាលនោះព្រះសាដៃបុត្រជាអគ្គសាវកស្ដាំរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គព្រមទទួលញាតិញោមព្រះអង្គព្រមទទួលហេតុអីបានព្រះសាដៃបុត្រលោកទទួលដឹងទេអត់ដឹងទេអញ្ចឹងស្ដាប់ទៀតបានជាព្រះធម្មសនាបដិសរិបុត្រលោកទទួលហើយសារលោករំពឹងតឲណោះរាធៈនេះកាលកន្លងដល់យូរមកហើយរាធៈនេះកាលពីនៅមានកម្លាំងធ្លាប់ដាក់បាតបានមួយវែកដែរដល់អង្គអាត្មាអញឃើញទេអញ្ចឹងរាធៈនេះគឺជាអ្នកមានគុណលើអាត្មាអញខ្ញុំគិតមើលបាយតមួយវែកសោះណាខ្ញុំព្រះសរិបុត្រតែខ្ញុំហ៎ហើយដោយតែអាត្មាអីនេះមិនដឹងបានពីញោមប្រមាណវែកមកហើយទេតើមែនមកវែកវាយខ្លុបខ្លុបទេបាយមិនដឹងប្រមាណទេព្រោះបួសតាំងអាយុ13ឆ្នាំឥឡូវកន្លោះស្ដូបហើយណាញោមណាមិនដឹងថាបានបាយប្រមាណវែកមកហើយទេមែនទេញាតិញោមអញ្ចឹងហើយបានញាតិញោមអ្នកមានគុណលើអាត្មាគ្រប់ទិសទីអត់មានអីសងគុណនឹងបានមានរដ្ឋយោផ្សាយធំបោកបោកសងគុណញោមវិញណាញាតិញោមណាអញ្ចឹងព្រះសរិបុត្រលោកពិចារណាអញ្ចឹងកាលពីមុនព្រះវរធៈព្រាមនឹងធ្លាប់ដាក់បាតខ្ញុំព្រះអង្គឥឡូវខ្ញុំព្រះអង្គសុំយកទៅបំពោះសុំយកទៅបរៀនសុំយកទៅបរហັດដែរនេះអស្ចារ្យត្រង់ហ្នឹងបើសិនជាប្រសង់គ្រប់រូបនឹកឃើញត្រង់ចំណុចហ្នឹងអស្ចារ្យណាស់ញាតិញោមនៅវត្តមួយមួយក្រាន់តែបើយើងនិយាយឲ្យត្រង់ណាស់ញាតិញោមធ្វើពហិមួយចូល100 200សង្គីអញ្ចឹងហើយ100 200មហា1000 2000ហើយ10000 20000ឥឡូវធ្វើពហិទៀតឯងចូលហើយញាតិញោមរាល់អសិលអង្គីគ្នាអោះឥឡូវហ្នឹងពហិហើយទៀតណាដល់សាលាផាត់ទៀតធ្វើទៀតញាតិញោមណោះហើយដើរបណ្ឌបាននិមន្តបណ្ឌបាតដាក់វេនដាក់អីគិតទៅដូចច្រើនណាញោមហីមិនមែនតែមកវែកដូចព្រះសរិបុត្រឯណាអញ្ចឹងបើប្រសង់គ្រប់ព្រះអង្គនឹកឃើញត្រង់ចំណុចនឹងនៅក្នុងបណ្ឌិតទវៈនៃព្រះថាកថាធម្មបទលោកសំដែងមកអញ្ចឹងអស្ចារ្យទេញាតិញោមល្អទេបើនឹកឃើញអញ្ចឹងញោមទាំងអស់គ្នាយកចង្ហាន់ប្រគេនលោកពេលខ្លះហូបខ្លួនឯងមិនទាំងបេះឆ្អឹងផងតែយកទៅប្រគេនលោករើសខ្ទេចឆ្អឹងកំហោសល់មិនតិចមែនទេញាតិញោមសួរតែថៃបានរើសខ្ទេចបេះខ្ទេចខ្លាចឆ្អឹងនឹងឆ្លាក់លោកខ្លួនឯងចាស់អត់មានខ្វល់រឿងឆ្លាក់ឆ្អឹងឆ្លាក់ឆ្អឹងអីទេប៉ុន្តែសំខាន់បណ្ឌិតចង្ហាន់នឹងយកទៅប្រគេនលោកអស់ចាអញ្ចឹងហើយរៀបចំបណ្ឌិតអញ្ចឹងអញ្ចឹងហើយបានព្រះលោកសំដែងថាបរិស័ទទាំង4ពួកនឹងចេះសាមគ្គីគ្នាចេះស្រឡាញ់គ្នាដឹកនាវាពុទ្ធសាសនាគ្រប់5000ប្រសង់មានទុកញាតញោមរំលែកទុកញាតញោមមានទុកប្រសង់ក៏រំលែកទុកអញ្ចឹងព្រះសរិបុត្រលោកយករាធៈនឹងយកទៅបំពោះញាតញោមវេលាដែលបំពោះសង់ទាំងឡាយសោតឧបសម្បទាបំពោះភិក្ខុឈ្មោះរាធៈភិក្ខុនឹងទៅក្នុងការដែលសាងភ្នោះហើយចរិតរាធៈគឺចរិតខុសភិក្ខុសង់ទាំងឡាយចរិតបារាធៈនឹងឯងគឺជាអ្នកគោរពគ្រូជាអ្នកគោរពព្រះអុពជាដោយយកចិត្តទុកដាក់ដោយសេចក្តីស្រឡាញ់
ពេញចិត្តខំប្រតិបត្តិធម៌ខំអប់រំនៅសេចក្តីល្អព្រះសារីបុត្រព្រៀនបដៅទូលមានអញ្ចឹងញាតិញោមរហូតដឹកឃើញថានៅជាមួយបាក់នៅជាមួយពួកនៅជាមួយក្រុមមិនអាចសិក្សារៀនសូត្របានបដិបត្តិបាននាំព្រះរាធិភិក្ខុនឹងឯងទៅខាងស្រុកមួយឈ្មោះតាគាមៈវីកាសីក្រៀមញាតិញោមទៅនៅនឹងទំនប់បំរុងដោយចង្ហាន់បណ្ឌបាទមានចង្ហាន់បណ្ឌបាទគ្រប់គ្រាន់សាងបំណុលហើយខំប្រឹងប្រណបត្តិប្រឹងប្រណបត្តិដោយសេចក្តីស្រឡាញ់ដោយសេចក្តីពេញចិត្តបើយើងគិតចាស់មិនងាយគប់ចិត្តត្រូវឯណាញោមអ្នកចាស់គ្រប់គ្នាដឹងហ្នឹងមែនអត់ញោមចាស់ងាយគប់ចិត្តត្រូវទេខឹងក៏ច្រើនងល់ក៏ច្រើនដែរហើយបើងល់ច្រើនហើយហ្នឹងប្រតិចក៏ព្រោះដែរហ្នឹងហើយអញ្ចឹងដល់ចាស់ទៅងាយគប់ចិត្តត្រូវដែរទេណាញាតិញោមងាយទេថ្ងៃមួយក្នុងសង្យុត្តនិកាយខន្ធវីរវៈព្រះរាធិភិក្ខុនឹងចូលទៅកាន់សំណាក់ព្រះសម្មាសម្ពុទ្ធទៅដល់ទូសួរព្រះអង្គបើពិតព្រះអង្គដ៏ចម្រើនសូមព្រះអង្គសម្ដែងនូវធម៌ណាសម្រាប់ខ្ញុំព្រះអង្គស្ដាប់ផងព្រះអង្គខ្ញុំព្រះអង្គចង់ស្ដាប់ធម៌ចង់ឮធម៌ចាហើយណាញាតិញោមមកថ្វាយបង្គំព្រះអង្គទាំងខ្លួនឯងបុស្សជាភិក្ខុនឹងទៅបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនីលរាធិភិក្ខុធរណាដែលប្រសាធរនោះគឺប្រព្រឹត្តទៅមិនមានមាធរណាដែលមានមានៅជាមួយធរនោះមិនប្រសើរឡើយមានោះគឺអវ័យខន្ធមារូបខន្ធវេទនាខន្ធសញ្ញាខន្ធសង្ខារខន្ធនិងវិញ្ញាណខន្ធគឺជាមានៅជាមួយនឹងខន្ធមួយហ្នឹងនៅជាមួយនឹងមាមួយហ្នឹងអត់សោកទេញាតិញោមអើយនៅជាមួយមាហ្នឹងទេសពថ្ងៃហ្នឹងនៅមិននៅទុកចិត្តមិនបានថាមិននៅមិនស្រួលហ่ะយើងមានខន្ធទេសពថ្ងៃមានហ្នឹងឯងតែហៅថាខន្ធៈមាគឺមាគឺខន្ធ5ហ្នឹងហើយព្រះអង្គថាខន្ធទាំង5រូបខន្ធវេទនាខន្ធសញ្ញាខន្ធសង្ខារខន្ធនិងវិញ្ញាណខន្ធនៅជាមួយបុគ្គលនេះនៅអត់សុខទេឥឡូវមើលរូបខន្ធ1មិនបាញ់និយាយ5ទេនិយាយតែ1សិនបានទេញោមរូបខន្ធមួយរាល់ថ្ងៃសុកឯងមានរូបណាស់សុកអីនិកូនណែឈឺក្បាលជង្គង់រាល់ថ្ងៃហ្នឹងថាឲ្យកូនគេនាំទៅប៉ែតឲ្យជួយមើលក្បាលជង្គង់ឲ្យជាទៅអនោះអពេកស្រាប់តែជាក្បាលជង្គង់ចកេះឯនេះឈឺទៀតតោះឲ្យឲ្យព្យាបាលចកេះជាចកេះក្ពះឯនេះឲ្យលួយទៀតឲ្យព្យាបាលជាក្ពះឯនេះជាឲ្យអីឲ្យស្រាប់លឹះឈាមរាល់ថ្ងៃទៀតជាលើឈាមនឹងហើយទឹកនោមផ្អែមទៀតអូញោមម៉ែញោមចឹងហើយបានតែខណ្ឌ5គ្រាន់តែរូបខណ្ឌ1ប្របាក់មែនទេញាតិញោមប្របាក់មិនប្របាក់រងកម្មណាខណ្ឌយើងនឹងហើយរមែងប្រជុំចុះនៅទុកទាំងពួងកាលណាមនុស្សយើងមានរុន9ផ្នែក2ច្រមុះ2ត្រចៀក2មាត់1បាសាវៈ1អចារៈ1 9កាលណាមានរុនហើយគឺមានដំបៅប្រព្រឹត្តទៅនៅក្នុងរុនទាំង9នោះជានិច្ចញាតិញោមកាន់តែចាស់រោគកាន់តែច្រើនរោគភ្នែករោគក្នុងត្រចៀករោគក្នុងមាត់រោគក្នុងច្រមុះរោគក្នុងក្បាលពោះរោគក្នុងណាក្នុងណាឲ្យតែមានរូបមានសោកមានរូបមានសង្រេងណាញាតិញោមញោម
ត្រង់ថាបើនៅជាមួយនឹងខណ្ឌនឹងឯងអត់សុខទេមិនសុខទេរាធិអាយគឺរមែងមានទុកអញ្ចឹងព្រោះមកថ្វាយអង្គមព្រះអង្គនឹងទាំងវេទនាណាញាតិញោមមកនឹងណាមកថ្វាយអង្គមព្រះអង្គស្ដាប់ធម៌ព្រះអង្គមិនមែនមកដូចញោមទេព្រោះចាស់ទៅហើយណាញោមណានឹងមកទៅត្រិនសុខចិត្តសុំព្រះអង្គសំដែងធម៌ខ្ញុំព្រះអង្គចង់ស្ដាប់ធម៌ប្រព្រឹត្តទៅដើម្បីសេចក្តីសុខព្រះអង្គសំដែងធម៌រាធិស្ដាប់ក្នុងខណ្ឌ5ហ្នឹងរូបខណ្ឌហើយវេទនាខណ្ឌវេទនាក៏មិនប្រកបដែរនៅជាមួយខ្លួនយើងរមែងប្រព្រឹត្តទៅជាតុកថ្ងៃខ្លះបានសុខទៅវេទនាទទួលអារម្មណ៍ថាជាសុខអើយអវេទនាអណាញាតិញោមបានសុខស្រាប់តែស្អែកឡើងទឹកភ្នែកហូរលហាវេទនាទទួលអារម្មណ៍ជាតុកទៀតមនុស្សយើងថ្ងៃខ្លះសុខមនុស្សយើងថ្ងៃខ្លះទុកវាអត់ប្រកបអត់ថិតថេរអត់នៅជាមួយយើងបានល្អទេមែនមែនញោមព្រែកតបែនណាលែងតបែនហើយតបែនវិញហើយយើងនេះអើបែននេះបែនអត់មានបែនមើលក្រោយទេបែនទៅមុខហ្នឹងណាញាតិញោមព្រោះអីបែនមើលក្រោយក៏លែងមកវិញដែរញោមម៉ែតើបែនទៅមុខសូរិយារៀបលិចហើយណាញោមអើដល់អាត្មានេះទៅថ្ងៃចិត្តត្រង់នេះញាតិញោមណាអើថ្ងៃចិត្តត្រង់ទេហើយកាលណាចេញវិចិត្រត្រង់ជ្រេបន្តិចៗទៅតាមញោមដែរប៉ុន្តែឥឡូវញោមដើរទៅមុនទេតាមែនទេញោមបានមិនប្រកាសតែថ្ងៃជ្រេថ្ងៃត្រង់នឹងតាមលំដាប់អត់ទេណាពេលខ្លះត្រង់ទៅមុនជ្រេក៏មានដែរណាញាតិញោមជឿហ៎ជឿជឿគេថាអូយសក់សឥឡូវសក់ខ្មៅគេដុតអត់ទេឥឡូវសក់ខ្មៅសក់សដុតដែរញាតិញោមអញ្ចឹងកុំអួតរឿងអ្នកណាអ្នកណាមួយខ្លាំងជាមួយនឹងមីមួយនឹងអត់បានទេអញ្ចឹងវេទនាថ្ងៃខ្លះកើតຕົកថ្ងៃខ្លះរីករាយសញ្ញាព្រះអង្គសំដែងថាប្រៀបបីដូចជាថ្ងៃបណ្ដើកូនរូបមានសក្តិប្រៀបធៀបនឹងដុំនៃពពុះទឹកវេទនាមានសក្តិប្រៀបធៀបនឹងកពែងទឹកដែលប៉ោងឡើងព្រួយព្រួយសញ្ញាមានសក្តិប្រៀបធៀបនឹងថ្ងៃបណ្ដើកូនសង្ខារទាំងឡាយមានសក្តិប្រៀបធៀបនឹងដើមចេកវិញ្ញាណមានសក្តិប្រៀបធៀបនឹងកលមាយាឥឡូវយើងយកមកវិភាគតិចត្រង់សញ្ញាញោមត្រង់សញ្ញាការសម្គាល់ហេតុអីព្រះអង្គប្រៀបដូចថ្ងៃបណ្ដាកូនយើងមើលតើឆ្ងាយពេលបើកថ្ងៃមែនទេមើលឃើញព្រិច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 ញញឹមស្លាប់ឃើញហីមិនឃើញមិនកើតមុនលោកឯងទៀតឃើញទេញញឹមមែនទេហ្នឹងឃើញព្រិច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 តែទៅដល់ហ្នឹងវេទនាទៀតអត់ឃើញញញឹមណោះវានៅមុខទៀតណោះចឹងតាមមិនទាន់ទេសញ្ញារបស់យើងហ្នឹងតាមវាមិនទាន់ទេឆ្នាំទៅចាំបន្តិចដល់ឆ្នាំនេះភ្លេចមកកណោឆ្នាំទៅចាំរឿងនេះភ្លេចរឿងនោះឥឡូវមកដល់ឆ្នាំនេះមករឿងថ្មីទៀតភ្លេចអាចាស់អស់ចូលអាថ្មីភ្លេចអាថ្មីចូលអាចាស់រឿងដែលថាប្រកាសចំណាំរបស់សត្វលោកអត់ប្រកាសអត់ថិតថេរអត់ចេរកាលនៅបានទេណាញោមហ្នឹងម្ដងឃើញចេះម្ដងឃើញចុះដូចញាតញោមអញ្ចឹងចៅខ្លួនឯងបកកើតដើរផែជាត្រឹមនេះនៅឡានសមួយនោះបាំងដៃមើលកូនណាគេទេវើមើលទៅដើរមកលើកដៃមើលអូចៅឯងចៅប្រុសយាយមើលវាមិនស្គាល់រឿងចំណាំហ្នឹងវាអត់ដូចមុនណាណាញាតិញោមចំណាំរឿងនេះទៅជារឿងនោះហើយពេលខ្លះចៅចៅកូនកូនហ្នឹងគេលេងជាមួយយើងច្រើនណាស់គេបន្លំយើងណាញាតិញោមញោមអាត្មាកណ្ដោតូចបន្លំយាយទួតតែតែញាតិញោម
តាឡកោនិយាយលោកយាយលោកយាយសែអ៊ំចេះអ៊ំចោះអាឈ្មោះនេះតាណាឈ្មោះនោះតាណាជាប្រាប់ប៉ាន់តាប៉ិតអ្នកនិយាយនឹងឈ្មោះនឹងទេញាតិញោមយើងនេះរៀបរាប់វោដូចមែនតែនអត់ដឹងគេបោកយើងពេលខ្លះប្របាក់ញាតិញោមណាញោមណាហើយត្រង់ទៅជាធ្ងន់ទៀតរិទ្ធិយៈទៀតគេនិយាយល្មមល្មមហែងនិយាយតិចម៉ែនិយាយលឺតិចម៉ែតោះគេនិយាយស្រេចចាំបាច់សំឡុតអញណានិយាយតិចតិចមិនបានទេហែងដឹងអញចាស់ដែរអត់ណ៎អាគេនិយាយថ្នមហែងនិយាយតិចម៉េះមិននិយាយលើតោះគេនិយាយខ្លាំងចាំបាច់ស្លុតអញធ្វើមើលអញកូនក្មេងអូយាយយាយយាយអញ្ចឹងរឿងហ្នឹងរឿងខន្ធមាហ្នឹងអញ្ចឹងតោះសង្ខាប្រៀបដូចដើមចេកដើមចេកហ្នឹងប្រៀបដូចសង្ខាអត់មានអីខ្លំសោះមែនទេញាតិញោមដើមកគីដើមស្វាយដើមស្អីក៏ដោយមានខ្លំតែដើមជែកមួយដូចអត់ខ្លំសោះថ្ងៃខ្លះខ្យល់ពីបោកដួលទៅជើងថ្មោលថ្ងៃខ្លះដាក់ទៅយងហើយណាផ្លែហើយញាតិញោមផ្លែហើយក្រាន់តែមិនទាន់កាត់ផ្លែដួលបាក់ដើមខ្ទេចទៀតដូចមនុស្សយើងវាអត់ខុសទេថ្ងៃខ្លះជជែកគ្នាអញ្ចឹងឯងអ៊ំសុខសบายទេថ្ងៃសិលព្រឹកវិញសុំសិលប្រហែលសិល8ចេះនិយាយឯងសិលប្រហែលសិល5ថ្ងៃនេះដូចមិនសូវស្រួលខ្លួនសុំ5បានណាហោះសួរមិនទៅសិលមិនទៅការស្ដាប់តយ៉ាងម៉េចទៅចេញទៅពីហ្នឹងព្រាត់គ្នាបន្តិចលឺមេក្រូបាទតមេក្រូគេប្រកាសសុំជម្រាបដល់ញាតិញោមពុទ្ធបរិស័ទសំលេងឧឃោសនៈសັບចក្រលាន់បំពងចេញពីភូមិនេះភូមិនេះដោយមានຕົកជាទងន់យាយកតាខឯនេះទៅនឹងបានលោកប៉ាឡោមកទៀតដល់ទៅពេលហ្នឹងពេលខ្លះជួបគ្នាប្លែតព្រាត់គ្នាប្លែតណាញោមណាតែញោមណាញោមធ្លាប់ជួបអញ្ចឹងអត់និយាយគ្នាប្របាច់ព្រាត់តែវាគ្នាស្លាប់បាត់ញាតិញោមមើលអញ្ចឹងឯងដើមជែកហ្នឹងវាអញ្ចឹងនៅសុកសុកដួលថ្មោលអត់មានខ្ចូលក៏មានដែរណាញាតិញោមធ្លាប់ឃើញដើមជែកដួលអត់អេនៅសុកសុកផ្លែច្រើនដួលថ្មោលតែហ្មងតែយើងបែបផ្លែច្រើនណាយើងហ្នឹងឯងគេថារឹសសៃស្លាប់ខ្លួនដោយសារតែផ្លែណាញាតិញោមជែកក៏ស្លាប់ខ្លួនដោយសារផ្លែដែរអញ្ចឹងឥឡូវយើងផ្លែប៉ិនយើងផ្លែចង់ទុំយើងហ្នឹងទីទៀតគេប្រឡេះយកទុំប្រើអីតើបណ្ឌុបលាសាវទាននិសេសខ្លួនអ្នកក្នុងការឥឡូវនេះប្រៀបដូចជាស្លឹកឈើទុំមានពណ៌លឿងចាឥឡូវហ្នឹងពណ៌លឿងតែពណ៌ខៀវយើងហ្នឹងហើយតែញោមនៅខាងនេះនឹងពណ៌អីទេខានងាកមើលមកណាញោមណាពណ៌អីយើងហ្នឹងញោមហ្នឹងយើងពណ៌នេះមិនមែនលឿងទេពណ៌អសយើងនេះណាគឺកាលណាពណ៌លឿងរមែងជ្រុះចាក់តងដូចគ្នាឃើញទេញាតិញោមក្នុងវិញ្ញាណខណ្ឌក៏លោកប្រៀបធៀបថាដូចកលមយារបស់វិញ្ញាណហ្នឹងអញ្ចឹងឯងទ្រេរំតិចផ្លើតផ្លើនតណេះតិចផ្លើតផ្លើនតណោះគ្មានអ្វីជាក់លាក់គ្មានអ្វីប្រកាសញាតិញោមម៉ែការដែលចិត្តការដែលវិញ្ញាណហ្នឹងកញ្ជ្រោលភ្លាមភ្លាមទៅធ្វើឲ្យចិត្តយើងហ្នឹងក្តៅភ្លាមភ្លាមទៅចិត្តវិញ្ញាណកញ្ជ្រោលម្ដងទៅចង់បានគ្មានព្រំដែនទៅយើងមើលចង់បានសពថ្ងៃហ្នឹងមានព្រំដែនទេតាំងថ្ងៃត្រង់គេថាបានលុយទៅទៀតណាអត់មានគិតក្តៅទេឲ្យតែវិញ្ញាណនឹងប្រើឲ្យតែចិត្តនឹងប្រើជឿមិនជឿញោមជឿមិនជឿបាទអញ្ចឹងយើងនេះស្ថិតនៅក្នុងពាក្យថាចង់ទឹកក្ពើឡើងលើខ្លាចចូលព្រៃមុតបលាមកផ្សារជួបបលិសកុនណាយើងកុនគ្រប់កន្លែងដឹងឯងញាតិញោមរាធះនឹងស្ដាប់អញ្ចឹងរឿងមីនឹងឯងញាតិញោមស្ដាប់ធោះចប់សម្រាប់ព្រះអរហន្តបាទចប់ធោះសម្រាប់ព្រះអរហន្តបាទមើលញាតិញោម
ហើយយើងចាប់ផលដល់បានអីបតរិយធៈចាប់ភ្លាមសម្រាប់អរហន្តផ្លែនពេលសម្រាប់ព្រះអរហន្តញាតិញោមក្នុងកាលមួយភិក្ខុសង្ឃទាំងឡាយលោកប្រជុំសន្ទនាគ្នាថាអោណោះព្រះសត្ថធម្មសេនាបតីសារីបុត្រល្អអស្ចារ្យណាស់ណោះល្អណាស់ណោះហ៊ានទទួលរាធៈដោយគ្រាន់តែបាយមួយវែកប៉ុណ្ណោះមកបង្ហាត់មកសិក្សាទូមានព្រានបដៅរហូតបានសម្ដែងព្រះអរហន្តអស្ចារ្យមែនព្រះសម្មាសម្ពុទ្ធព្រះអង្គស្ដាប់ឮត្រង់សួរមនាលភិក្ខុទាំងឡាយកំពុងតែសន្ទនាគ្នារឿងអីបបិទ្ធព្រះអង្គខ្ញុំព្រះអង្គលើកឡើងអំពីព្រះសារីបុត្រមានចិត្តកតញ្ញូកតវេទីណាស់គ្រាន់តែបាយមួយវែកប៉ុណ្ណោះអនុគ្រោះចំពោះរាធៈភិក្ខុដែរព្រះអង្គត្រង់ត្រាស់ថាមនាលភិក្ខុមិនត្រឹមតែជាតិនឹងទេសារីបុត្រអនុគ្រោះនោះសំបីតែមុននោះក៏ព្រះសារីបុត្រនឹងអនុគ្រោះដូចអ្នកដែលបានដឹងក្នុងជាតិនេះដែរភិក្ខុទាំងឡាយឮអញ្ចឹងសូមរតនាព្រះអង្គសម្ដែងអំពីអតីតជាតិរបស់ព្រះសារីបុត្រញោមដល់សារីបុត្រវិញហ៎នេះងាកមកនេះដល់សារីបុត្រវិញហ៎គេទៅចាប់ផ្ដើមរឿងព្រោះត្មងញាតិញោមណ៎ចង់ស្ដាប់ត្មងប៉ុន្តែមិនដឹងអីមិនបើថាល្ងុយហើយចុកចកេះហើយទូព្រោះអីក៏មិនខ្ចីព្រោះដែរហ្នឹងហើយអញ្ចឹងថ្មបច្ចៈអន្តិចភិក្ខុសង្ឃទាំងឡាយរតនានិមន្តព្រះសម្មាសម្ពុទ្ធសម្ដែងប្រវត្តិរបស់ព្រះសារីបុត្រនឹងបន្តិចកាលកន្លងទៅហើយព្រះសារីបុត្រនឹងកើតជាដំរីនេះព្រះអរហន្តធ្លាប់កើតជាដំរីដែរណាញាតិញោមហើយយើងនឹងមិនមែនគ្រាន់បើទេក៏ធ្លាប់កើតដែរប៉ុន្តែកាជាណាមួយកើតជាដំរីនិយាយអំពីជាងឈើ500នាក់ជាងឈើទាំងឡាយ500នាក់នឹងឯងកាប់ឈើដើម្បីជួសជុលត្រង់ចំណុចណាចាស់ចាស់នៃផ្ទះរបស់ខ្លួនតែលពេលហើយកាប់ឈើហើយមិនអាចរែកមកបានបដែតាមទឹកផ្ទះខ្លួននៅក្រោមទឹកបដែតាមទឹកនិយាយអំពីដំរីសារីបុត្រនឹងឃើញឈើឃើញអីល្អល្អចេះចាប់ប្រមោយកវីលេងក្នុងទឹកណាញោមចាប់កវីចុះកវីឡើងកវីចុះកវែងឡើងកវីចុះកវែងឡើងចឹងទៅឈើនឹងវាមុតក្បាលជង្គង់ជើងខ្លួនឯងញាតិញោមឯងក្បាលជង្គង់តម្រៃដឹងនៅត្រង់ណាទេអាត្មាមិនដែលបានផលិតមើលមុតក្បាលជង្គង់នឹងទៅជាមួយនឹងគល់ដង្គត់នឹងទៅជាប់នៅជាមួយជើងនឹងទៅតែលពេជាប់មនុស្សក៏ដែរកាលណាជាប់ចម្រៀកឈើតូចមួយអាចកើតជាខ្ទួយញាតិញោមអាចកើតខ្ទួយតម្រៃនឹងមិនមែនតូចទេណាចម្រៀកឈើធំដែរឈើចប់ចាប់បាន2 3ថ្ងៃមកជាងឈើហ្នឹងមករកកាត់អស់ហ្នឹងតាមផ្លូវហ្នឹងជួបតម្រៃឃើញតើអោណោះអ្នកដតីឯណាជួយសង្គ្រោះជីវិតអាត្មាឯងក្រៅអំពីអ្នកទាំង500អ្នកនេះគ្មានទេតម្រៃហ្នឹងគិតទេញាតិញោមឃើញមនុស្សដើរចឹងទៅដើរតាមមនុស្សដើរប៉ះពីងប៉ះពីងចឹងញាតិញោមខ្ញុំស្គាល់ប៉ះពីងអត់ណាប៉ាំងពីងចឹងញាតិញោមដើរបន្តិចទាំងរៀងឈឺជើងមនុស្សយើងធ្លាប់ឈឺដឹងហ่ะដើរតាមគេ500នាក់មនុស្សនេះឃើញតម្រៃដើរមករត់តោះញាតិញោមមនុស្សខ្លាចតម្រៃឃើញតម្រៃដើរមករត់តោះមនុស្សរត់តម្រៃលែងដើរញាតិញោមចង់ឲ្យគេជួយបែកឲ្យគេរត់អញ្ចឹងក៏នៅឈប់មនុស្សងាកមកអត់ឃើញដេញដើរធម្មតានេះឮឃើញគេដើរទៅទៀតរត់ទៀតញាតិញោមក៏ដូចជាងឈើ500នាក់រត់3ដងញាតិញោមបានឈប់មកដល់ហើយមេជាងសម្លាំងឃើញតែអូមិនមែនតម្រៃចិត្តអាក្រក់ឯណាតម្រៃនេះតើណាបែបឈឺជើងតម្រៃហ្នឹង
ប្រហែលជាតម្រៃនឹងឲ្យពួកយើងជួយហើយអញ្ចឹងយើងមិនបាញ់រត់ទេគ្នា500នាក់យ៉ាងណាយ៉ាងណាទប់ទល់បានហើយឥឡូវកំរត់ត្រឡប់មកវិញមកមើលតម្រៃឃើញតម្ជើងតម្រៃជាប់អាដង្កត់ឈើហ្នឹងណាញោមជាប់នៅក្នុងជើងហ្នឹងហើយតម្រៃហ្នឹងក៏សុកចិត្តដេកខ្លួនហ្នឹងទៅលើផែនដីឲ្យអ្នកទាំង500នាក់ហ្នឹងជួយព្យាបាលឲ្យនោះចាប់ដើមយកកបិតយកឲ្យមកវះអាសាច់ដែលជាប់មួយអង្គត់ឈើហ្នឹងញោមចម្រៀកឈើជាប់នៅក្នុងហ្នឹងវះសាច់យកចម្រៀកឈើបានហើយលាងខ្ទុះលាងអីស្អាតហើយដើររកថ្នាំយកមកបាត់ថ្នាំហើយតម្រៃហ្នឹងអរគុណអោនសេរសាហើយញាតិញោមដើរទៅមុខចូលក្នុងព្រៃវិញទៅប្រហែលជា2-3ថ្ងៃទៅមុខដំបៅអស់ឈើនៅក្នុងហ្នឹងហើយជីហ្មងញាតិញោមបានថ្នាំជីតម្រៃនឹកឃើញថាយើងអត់មានអ្វីតបស្នងសងគុណចំពោះជាងឈើទាំង500នាក់ហ្នឹងទេលើថាអ្នកទាំង500នាក់ហ្នឹងត្រូវការដោយតម្រៃសចឹងយើងមានកូនដំរីមួយគឺកូនដំរីសពេលជាហើយបដើកូនដំរីសហ្នឹងមកកាន់ម្ដុំស្រុកអ្នកជាងឈើហ្នឹងទាំង500អ្នកហ្នឹងមកដល់ឲ្យកូនហ្នឹងទៅជាងឈើហ្នឹងណាញាតិញោមកូនដំរីសមួយមួយមិនមែនងាយទេញាតិញោមបើយើងឥឡូវរកដំរីសអត់បានទេមែនទេញាតិញោមហើយបើបានមួយមួយក៏ថ្លៃដែរចឹងដំរីសគេច្រើននយោធ្វើជាដំរីមង្គលក្នុងព្រះបរមរាជវាំងខ្លួនដំរីនឹងនាំកូនដំរីមកឲ្យជាងឈើតើនាំកូនដំរីមកឲ្យជាងឈើកូនឯណេះចេះតែខ្លាចទៅហើយចឹងទៅទៅដល់កន្លែងពួកជាងឈើប្រាប់ថាអ្នកឯងចូលទៅតាមឪពុកអ្នកឯងវិញទៅយើងអត់ត្រូវការទេតើលកូនដំរីសឃើញឪពុកនេះដើរមកតាមវិញដើរមកតាមឪពុកធ្វើដូចរៀងទ្រាំជើងចង់ដេញកូនឲ្យទៅបម្រើគេញាតិញោមដើម្បីសងគុណគេត្រឡប់ទៅវិញជាងឈើតែយើងអត់ត្រូវការទេចូលទៅតាមឪពុកឯងវិញចុះត្រឡប់មក3ដងញាតិញោមតែបានជាងឈើហ្នឹងព្រមទទួលដំរីសហ្នឹងព្រមទទួលដំរីសហ្នឹងយកមកចិញ្ចឹមវិលាដែលបរិភពអាហារគឺចែកពាក់កណ្ដាលឲ្យដំរីសជានិច្ចញាតិញោមបរិភពអាហារចែកពាក់កណ្ដាលឲ្យដំរីសជានិច្ចធ្វើសេចក្តីល្អយូរទៅដំរីដែលត្រូវរបួសនេះជាឲ្យមិត្តភក្តិសម្លាញ់ជាមួយអ្នក500អ្នកហ្នឹងញាតិញោមអត់មានបៀតបៀនអត់មានប្រស័យតាក់តងគ្នារឿងតែគុំគំនុំគុំគួនចង់យកដំរីយកសម្លាប់ចង់យកដំរីយកទៅលក់អត់ទេរឿងនឹងដោយខ្លីប៉ុណ្ណឹងប្រជុំជាតិដកមកវិញនឹងព្រះអង្គសម្ដែងក្នុងព្រះថាកថាខុទ្ទកនិកាយញាតិញោមព្រះអង្គសម្ដែងនឹងឯងតើលើពេលព្រះអង្គប្រជុំជាតិដកមកវិញថាដំរីស្ដេចដំរីកាលនោះដំរីធំកាលនោះគឺបានមកជាព្រះសារីបុត្រឥឡូវនេះចំណែករាធៈព្រាមគឺកូនដំរីសកាលនោះបានមកជារាធៈព្រាមឥឡូវនេះឯងយល់មែនឬអត់នឹងដំរីសហ្នឹងបានជាកូនរាធៈព្រាមនឹងឯងញាតិញោមចឹងសនុកបដៅអញ្ចឹងឲ្យកូនឯងទៅបម្រើគេកូនព្រមទៅហោះដល់តែគេប្រាប់ថាឥឡូវទៅជាមួយឪពុកឯងវិញត្រឡប់មកវិញរាធៈវិខុហ្នឹងអញ្ចឹងឲ្យធ្វើនេះធ្វើតាមឧបជាឲ្យព្រាមបដៅនេះព្រមតាមឧបជារហូតបានសម្រេចជាព្រះអរហន្តទៅក្នុងគណៈពេលដែលសម្រេចជាព្រះអរហន្តញាតិញោមព្រះគ្រីអធិភិខុនឹងឯងលោកបានសម្ដែងព្រះអរហន្តក្នុងខុទ្ទកនិកាយថេរគថាលោកបានពោសរសើរនូវគុណតម្លៃរបស់លោកញាតិញោម
ភ្លៀងរមែងធ្លាក់លេងចុះនៅផ្ទះទាំងឡាយព្រោះផ្ទះទាំងឡាយនោះប្រក់មិនល្អយ៉ាងណាភ្លៀងដែលមិនលិចធ្លាក់ចុះនៅក្នុងផ្ទះនោះអាស្រ័យលើមនុស្សទាំងឡាយជាអ្នកមានចិត្តដែលបានអប់រំល្អហើយក៏យ៉ាងនោះដែរភ្លៀងរមែងធ្លាក់មកលើផ្ទះលិចផ្ទះអ្នកណាផ្ទះអ្នកនោះដែលអត់មានប្រក់ដោយដំបូលអត់មានប្រក់ធ្វើដោយព្រំល្អភ្លៀងរមែងធ្លាក់ចុះទៅទឹកនៅអ្នកផ្ទះនោះតែផ្ទះណាបានប្រក់ល្អហើយផ្ទះណាបានព្រំល្អហើយរមែងមិនធ្លាក់ទៅទឹកនោះទេយ៉ាងណាមិញរាគៈតោសៈនិងមោហៈរបស់អង្គអាត្មាឯងក៏បានកំចាត់ហើយដែរអង្គអាត្មាឯងបានសម្ដែងធម៌ជន់ខ្ពស់ហើយក្នុងកាលនោះឯងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ក្នុងថ្ងៃមួយបានប្រកាសកណ្ដាលជំនុំសង្ឃទាំងឡាយតែងតាំងព្រះរាធិភិក្ខុថាមនាលភិក្ខុទាំងឡាយរាធិភិក្ខុនេះជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងឆ្លៀសវៃដោយបតិភិនបានណាញាតិញោមញោមភិក្ខុសង្ឃទាំងឡាយណាញាតិញោមម៉ែបានឃើញការតែងតាំងអញ្ចឹងអអជួញាតិញោមការសន្សំបារមីរបស់លោកក្នុងព្រះធម៌កថាមេណោរដ្ឋបរណីកាលដែលលោកសន្សំបារមីក្នុងសំណាក់ពុទ្ធព្រះនាមបត្តមុត្តរៈកាលនោះរាធៈនេះបានកើតក្នុងសំណាក់នៃអ្នកនគរហង្សវតីហងជើងសវតស្អីហង្សវតីកើតមកហើយតានពុទ្ធព្រនាមបត្តមុតរៈរាប់ទៅក្រោយវិញមួយអសង្ខៃមួយសែនកាប់ហើយមួយអសង្ខៃសសេរលេខ1ហើយលេខ0 140 0ញាតិញោម100,000កាប់ណាញាតិញោមមិនមែនមកកាប់ឯណាហើយមកកាប់ម្លឹងអញ្ចឹងដល់កាលពីពុទ្ធបត្តមុតរៈមកកើតជាអ្នកមានទ្រព្យសម្បត្តិទៀតឃើញគេរស្ដាប់ធោទៅតាមគេញាតិញោមរាធៈហ្នឹងណាកើតកាលសម័យនោះនឹងសម័យមួយសែនកាប់មុនណាតែស្ដាប់ធម៌អង្គេព្រះសម្មាសម្ពុទ្ធបត្តមុត្រៈសំដែងធម៌ស្ដាប់ហើយព្រោះនោះព្រោះអោធម៌ព្រះអង្គព្រោះមែនណាមិននឹកស្មានធម៌ព្រះព្រោះដល់ម្លឹងស្ដាប់ធម៌ហើយព្រះអង្គប្រកាសតែងតាំងភិក្ខុសង្ឃមួយព្រះអង្គកំពូលលើភិក្ខុទាំងឡាយផ្នែកខាងឆ្លៀសវៃដោយបតិភិនចង់បានញាតិញោមតើចង់បានរីករាយមែនតែនក្នុងន័យហ្នឹងណាញាតិញោមចប់ការតែងតាំងរាធិព្រាមកាលនោះនៅក្នុងជាតិនោះណាបាននិមន្តព្រះសម្មាសម្ពុទ្ធឆាន់នៅផ្ទះអស់កាល7ថ្ងៃដល់ថ្ងៃទី7សុំតាំងសេចក្តីប្រាថ្នាថ្ងៃមុនព្រះអង្គតែងតាំងភិក្ខុអង្គណាកំពូលលើភិក្ខុទាំងឡាយដោយប្រាជ្ញាឆ្លៀសវៃដោយបដិភានខ្ញុំព្រះអង្គចង់បានតំណែងនោះខំធ្វើបុណ្យនេះសូមប្រាថ្នាជាតិណាណាបានការតែងតាំងអំពីព្រះពុទ្ធមួយព្រះអង្គក្នុងតំណែងនេះដែរព្រះសម្មាសម្ពុទ្ធបត្តមុត្រៈសម្លឹងមើលមកកាលខាងមុខមកសែនកាប់មាណពឯងនេះនឹងបានទៅកើតក្នុងសាសនាព្រះសមណគោតមគឺមានឈ្មោះប្រកាសថារាធៈកាលដែលរាធៈនេះឯងតម្រុំនឹងចេញបួសគឺជាមនុស្សចាស់ជរាចេញទៅបួសត្រុតត្រោមក្រំគ្រាហើយនឹងបានសាងពុភ្នោះបោះក្នុងសាសនាបានសម្ដែងព្រះអរហន្តហើយនឹងបានទទួលការតែងតាំងអំពីពុទ្ធព្រះនាមសមណគោតមបរមគ្រូជាអេតតគៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងឆ្លៀសវៃដោយបតិភិនឮអញ្ចឹងអរណាស់ញោមម៉ាយដូចបានស្អែកអញ្ចឹងញោមចេញពីនឹងធ្វើបុណ្យធ្វើបុណ្យទៅទេវលោកអស់ពីទេវលោកមនុស្សលោកទេវលោកច្រើនលៀនកោជាតិ
ធ្លាប់កើតជាប្រហែល300ជាតិញាតិញោមគាត់ហ្នឹងណារៀនថាហ្នឹងធ្លាប់កើតជាប្រហែល300ជាតិធ្លាប់កើតជាស្ដេចចាក់500ជាតិធ្លាប់កើតប៉ុណ្ណឹងមករហូតទេវតាមនុស្សលោកមកដល់ជាតិចុងបញ្ចប់កើតជារាធៈម្ដងអកុសលអីណាញោមណាកើតមកចាស់ឲ្យបានទៅបួងឃើញទេញាតិញោមក្នុងសាសនាពុទ្ធពនាមវិបស្សីបានប្រគេនផ្លែស្វាយទុំមួយដល់ពុទ្ធវិបស្សីបានអំណាចស្វាយទុំប៉ុណ្ណឹងទៅទេវលោកបានទៀតអស់វិទេវលោកមនុស្សសលោកមនុស្សសលោកទេវលោកបានមកកើតក្នុងក្រុងរាជគ្រឹះឈ្មោះតារាភៈព្រាមនឹងទៅបានចូលបួសសម្ដេចព្រះអរហន្តនឹងទៅឆ្លៀសវ័យដោយបដិភិណណាញាតិញោមណាប្រកែសំដែងពធប្រកែលើកឡើងពធដោយខ្លួនឯងស្ដាប់ភ្លាមយល់ផ្លែតអត់ចាំបាច់សាកសួរគេទេស្ដាប់ភ្លាមដឹងផ្លែតដោយបដិភិណគឺសេចក្ដីឆ្លៀសវ័យឆ្លាតវ័យដោយព្រះអង្គឯងលើភិក្ខុទាំងឡាយដោយបដិភិណគឺព្រះរាធិភិក្ខុនឹងឯងកំពូលលើភិក្ខុទាំងឡាយដល់អាយុកាលចូលព្រះបរមនិព្វានទៅណាញោមណាសូមអនុមោទនាចប់ហើយចប់ដោយលឿនណាស់ញាតិញោមរឿងនេះប៉ិនតាមក្នុងក្នុងកម្ពីដូចវែងដែរតាហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងចោះញោមណាចប់ហើយបើសិនជាការសម្ដែងធម៌មានចំណុចលើសលោះខ្វះខាតដោយប្រការណាមួយមិនសមរម្យខុសដោយអចេតនាសូមប្រគុណចាស់ពុទ្ធបរិស័ទញាតិញោមទាំងអស់ព្រះមេត្តានិងមេត្តាជាស្រ័យអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាអាភិបអ្នកសម្ដែងពធផងមុននឹងចប់ធម៌ទេសនាខ្ញុំបកករណាអាត្មាភាពសូមប្រគេនបុណ្យកុសលលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញាតិញោមទាំងអស់គ្នាអំណាចនៃព្រះធម៌ធម្មទាននឹងឯងញ៉ាំងចិត្តសត្វលោកទាំងឡាយប្រព្រឹត្តទៅតាមព្រះអរិយបុគ្គលទាំងឡាយមានមហាសាវកទាំង80ព្រះអង្គសពសពកាលទីបំផុតនៃជាតិអស់នៅអសវៈធម៌ដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនា